ត្តរមលីបាទមិត្តរមលីនេះល្អបាទដបងដូចជាកូនសារលោកសាសយ៉ាងតែឥឡូវដូរតកលហើយបាទគូខៀវក៏ឈ្មោះដាក់ឯងបន្ថៃបាទឯងបន្ថៃនេះខ្ញុំមើលសិនបាទមកពីខកណាI'm not afraid to die.
Go you!